កាសែតអ្នកឈិនជាទីមេត្រីនៅថ្ងៃព្រហស្បតិ៍នេះយន្តហោះចម្បាំងមួយគ្រឿងរបស់ប្រទេសចិនបានធ្លាក់ចំលំនៅឋានរបស់ប្រជាពលរដ្ឋនៅក្នុងទីក្រុងសៀងយ៉ាងខេត្តហ៊ូប៉ីភ ieck កណ្ដាលប្រទេសចិនដែលបានបណ្ដាលឲ្យមនុស្សម្នះបាត់បង់ជីវិតនិងពីអ្នកផ្សេងទៀតបានរងរបួស យន្តហោះចម្បាំងមួយគ្រឿងរបស់กองតពអាកាសចិននៅថ្ងៃព្រហស្បតិ៍នេះបានធ្លាក់ទៅចំដំបន់ផ្ទះសម្បែងក្នុងទីក្រុងសៀងយ៉ាងនៃខេត្តហ៊ុប៉ីភៀកកណ្ដាលប្រតិជនដែលបណ្ដាលឲ្យមនុស្សជាច្រើនហោចណាស់ម្នាក់បានបាត់បង់ជីវិតនេះបតាមការចេញផ្សាយដោយសារព័ត៌មាន CCTV នៅថ្ងៃព្រហស្បតិ៍ទី9ខែមីនាឆ្នាំ2022ស្ថានីយ៍ត្រួតពិនិត្យចិន CCTV បានអរិកថាយន្តហោះចម្បាំងខាងលើប្រភេទ J-7 ធ្លាក់ក្នុងពេលសកម្មភាពពើវើក្នុងខេត្តហ៊ុប៉ីពេលដែលវាធ្លាក់នឹងបង្កឲ្យលំ ថាប៉ុន្មានក្នុងទទួលរងការខ掘ខាត់ចនស៊ីវលម្នាក់នៅកន្លែងកើតហេតុបានបាត់បង់ជីវិតនិង២អ្នកផ្សេងទៀតបានរងរបួសគូបញ្ជាក់ថាសម្រាប់ពីឡុតវិញគឺបានទទួលរងរបួសស្រាលក្រោយចិច្ចកើកអីផ្ដាច់ចេញពីយន្តហោះចម្បាំងរបស់ខ្លួនដោយយូជីទាំងពីឡុតនិងចនស៊ីវលដែលរងរបួសត្រូវបានគេបញ្ជូនទៅកានមន្ទីរពេទ្យ៨ហើយទន្ទឹមគ្នាអញ្ញាធិការចិនក៏កំពុងបើកការស៊ើបអង្កេតលើករណីធ្លាក់យន្តហោះចម្បាំងនេះផងដែរ